បីបហាតាម Facebook ដើម្បីឲ្យអ្នកដែលពងស្ដាប់បច្ចុប្បន្នខ្លួនដឹងអូក៏ទៅធ្វើបន់នឹងម្សងអត់បានអីមើលយោលុយទៅផកស្រាយោលុយធ្វើអីបីបហាចាប់ដើមបីបហាចឹងទៅបីបហាសង្គ្រាមមុនបងបីបហាប្រសងបីបហាអាចោថងយាមអាចោថងយាមអីចឹងទៅហើយសិតញោមញាតនឹងវាយវាយបហាញោមញាតពួកចង់ឡើងឋានសួគ៌អីចឹងទៅជាវាយបហាដើម្បីបំបាក់ទឹកចិត្តញាតញោមហើយនឹងវាយសហប្រសងដើម្បីឲ្យខាងអាមនុស្សគុំហាអាហានេះអាហៅអាមនុស្សគុំឈួតឈួតបែកបែកមកគុំស្នាហ្នឹងចុះមនុស្សស្ដាប់ទៅសុបដាប់ទៅសុបមានស្អីទេបេះពពាយបានលក់បាន10000 30000យកឲ្យគុំស្នា10000បេះតសក់លក់បានមកព្រឹកបាន30000មួយខែទុកឲ្យគុំស្នា10000អ្នកដាំតគួនទុកឲ្យគុំស្នា10000ទៅធ្វើការសំណងឲ្យគេយកឲ្យគុំស្នា10000គុំស្នាបានលុយវាអាហ្នឹងលុយវាហ្នឹងនៅតែប្រើរូបមន្តបោកគេតាមរយៈស្អីយកលុយទៅជួយវិជុជួយវិជុរហូតដល់ចិត្តពីមុនខំវាសនាមានណាស្គាល់ទេខំវាសនាចាប់ដើមគេស្គាល់ខ្លាំងណាតោងកលីប្រសាមិនធឿនណាជួយខំវាសនាមិនធឿនណាខំវាសនាមិនធឿនល្បីក្នុង Facebook ហើយខំវាសនាមានណាគេស្គាល់ពីមុនគណៈបាក់ជួងហ្នឹងណាគេស្គាល់មកខែតើមានផ្លាមួយមុនគេស្គាល់ទេគេមិនស្គាល់ទេគំនិតណាជឿខ្ញុំគេស្ដាប់សំឡេងគេមិនស្គាល់ទេតែទៅតែមានរឿងមួយខ្ញុំជឿចុះជឿឡើងទៅល្បីក៏ក្រៅវិញទៅអេបងមិនតែនិយាយខុសម៉ែបងអញ្ចឹងវាយបហាអញ្ចឹងបានលុយនឹងគឺរដ្ឋាភិបាលគេអត់ខ្វល់ឯគណៈបកកណ្ណាគេមិនខ្វល់ព្រោះអ្នកឯងអត់បាក់ខ្ញុំផងអ្នកឯងមិនអាចដណ្ដើមសិលឹកឆ្នោតខ្ញុំផងរឿងអីគេគេសុភ័យអាគណៈបកខឹងវាសនាគេអត់ភ័យទេនឹងតែគេភ័យគឺគេភ័យគឺសនៈបានសង្គ្រោះជាតិនឹងហើយគេទៅភ័យខឹងវាសនាចឹងនេះឯងចង់ធ្វើអីធ្វើទៅរៃលុយប៉នែឯងឯងគេអត់ខ្វល់ព្រោះនែឯងគ្មានអធិបុលវាអាចជាកូនជើងរបស់គេឬវាអាចជាមនុស្សឬក៏និយាយចំថានែគណៈបក LDP វាមិនអាចធ្វើឲ្យគណៈបកកាន់អំណាចរសើបឬក៏ព្រួយបារម្ភបានចឹងគេអត់ខ្វល់គេមិនខ្វល់គេមិនលវីលវល់មកដល់ពេលអាមិនលវីលវល់ហ្នឹងឯងរដ្ឋាភិបាលមិនលវីលវល់គណៈបកកណ្ដាលអំណាចមិនលវីលវល់ហ្នឹងឯងបានខំវាសនាចេះតែក្ក្លឿនទៅក្ក្លឿនទៅក្ក្លឿនទៅដូចជានាំក្មេងទៅចាប់ដីគេទៅចាប់ដីគេគេចាប់ដាក់គុកនៅខេត្តនៅខេត្តកំពត13នាក់ខាងទៅខ្លួនឯងបាតកម្មយកអាងអីធ្វើបាតកម្មនាំចុះខ្លួនឯងមានគេហៅថាទី1មានលុយក្នុងដៃលុយចាប់ដើមមានណា total វាជួយឯងមួយខែវាមិនសល់តែ2000អាចក៏10ឆ្នាំសល់ប្រហែល5ឆ្នាំជួនកាលមួយឆ្នាំនេះថាមួយខែសល់20000មួយខែសល់10000មួយខែសល់10000ញ៉ឹងខំមិនស្នាអត់រវល់ពីរឿងអង្គុយក្អីរដ្ឋសភាទេអត់ខ្វល់រដ្ឋសភាអង្គុយក្អីបានតែប៉ុន្មានបានប៉ុន្មានមួយខែបាន3000 3000មកគេចង់ដកថ្ងៃណាដកថ្ងៃហ្នឹងគេចង់ដកឡានបានឡានគេចង់ដកម៉ូតូគេចង់ដកឡានវិញបានឡានមានអីមានអីថិតទេអញ្ចឹងខំវាសនាមានអីប្រឹងតែបញ្ចូលមនោគមទៅវិជាប្រដ្ឋអ្នកក្រីក្រឲ្យស្អប់កុំខំវាសនាវាយចំណុចខំវាសនាវាយទី1វាយបំបាក់ទឹកចិត្តញាតញោមវាយបំបាក់នៅសន្តានចិត្តញាតញោមដែលចូលចិត្តធ្វើបុណ្យធ្វើទានទាំងនៅក្នុងអាមេរិក
ទាំងនៅសហរដ្ឋអាមេរិកទាំងនៅបារាំងទាំងនៅអូស្ត្រាលីទាំងនៅស្រុកខ្មែរអ្នកណាដែលយកលុយទៅប្រគេនព្រះសង្ឃប្រគេនបច្ច័យព្រះសង្ឃដូចជាតីយទានមានបាយចង្ហាន់តីយទានផ្សេងៗលុយកាក់សម្បត្តិប្រេផ្កាអញ្ចឹងទៅទៅប្រគេនអញ្ចឹងលោកទេសនាអញ្ចឹងគឺវាយបំបាក់ទីផ្សារហ្នឹងមួយដើម្បីឲ្យញាតិញោមផ្អៀងទៅខាងមនោគមឃុំវាសនាដើម្បីបំបាក់ហ្មងបាក់លោកណាល្បីល្បីដូចជាលោកអគ្គធម្មោហិបរមលោកអីវ៉ាន់អីវ៉ាន់អីវ៉ាន់ស៊ីណានលោកណាធំកថឹកណាល្បីល្បីដែលញាតិញោមចូលចិត្តឃុំវាសនាវាយបំបាក់តិចមិនត្រឹមតែវាយប៉ុណ្ណឹងទេវាយរហូតដល់អគ្គបណ្ឌិតបុត្រសង្ឃរហូតដល់វាយចុងក្រោយវាយសម្ដេចវាយគុណម្ចាស់ព្រះគូសានសុជាវាយសានសុជាសានមិនធ្វើណែធ្វើវណ្ណពុស័តមួយវាយអស់កក្រើកព្រោះលោកគាត់អត់ឆេវឆាវគាត់ចិត្តធ្ងន់បន្តីព្រះអង្គគាត់បកស្រាយមកគាត់ទៅអត់រួចវាយបំបាក់វាយតាំងពីលោកគ្រូវាយតាំងពីលោកគ្រូអត់ដំបណ្ឌិតចរិយាឆឹកបុឈាវត្តស្រាចកវៃបវៃបបាក់ស្មារតីតិចដោយសារយកអារូបភូមិរូបថៃនៅថៃសម្បូរព្រះសង្ឃរមហ្នឹងកាត់តយកមកកាត់តក្រុមគេហ្នឹងប៉កែណាមកក្រុមមួយទៀតមកក្រុមពួកខាង LP ហ្នឹងគឺកូនចៅគេហ្នឹងគឺប៉កែមកប៉កែរឿងគេហៅអាកាត់តរលុយតាម YouTube រលុយតាម YouTubeមានន័យថាពួកមនុស្សគេជួចចិត្តមើលចូលមើល YouTube កាលហ្នឹង YouTube មួយខែបាន1000 2000លុយអូអានេះរយ YouTube សំបីរលុយចុយម៉ែសំបីរលុយចុយម៉ែអញ្ចឹងវាមកក្រុមវាកាត់តមកកាត់តឆ្នៃប្រឌិតយកលោកថៃមកតិចយកលោកនៅភូមិមាមកហើយយកលោករឿងនៅក្នុងប្រទេសខ្មែរយើងដែលគេបានបញ្ចប់គេដោះស្រាយជាស្ថានភាពឬខ្មោចងាប់វាស្អុយអីមកវាកោះយកមកវិញគាត់យកមកហើយមកពីបាជាមួយនឹងសាសនាពុទ្ធខ្លាំងចិត្តសាវាខ្លាំងហើយអ្នកដែលស្ដាប់ចូលកម្មដ្ឋានរបស់ខ្ញុំសាសនាហើយមនុស្សបបាក់ទីណាស់គឺមនុស្សឆ្វេងទាំងអស់កែមនុស្សឆ្វេងមកឆ្វេងមកឲ្យតែអ្នកចូលក្នុង LP មនុស្សគឺប្រភេទមនុស្សឆ្វេងមកកែមនុស្សឆ្វេងចេញមកចរិតសុំតែមើលមុខក៏ឆ្វេងឆ្វេងដែរដំណើរក៏រៀងឆ្វេងឆ្វេងដែរការនិយាយស្ដីក៏ឆ្វេងឆ្វេងដែរឆ្វេងឆ្វេងទាំងអស់ចូលទៅធ្វើអីធ្វើតំណាងរាស្អីតំណាងរាមួយខែបាន3000ហ្នឹងសង្គ្រោះជាតិយើងត្រូវយល់ថាគេអត់ខ្វល់ពីរឿងអំណាចទូនីតិទេគេលះបង់ដោយសារគេត្រូវការគេចង់សង្គ្រោះជាតិមានថាគេចង់ជួយជាតិគេឃើញគេស្អប់អំពើពុករលួយការរំលោភសិទ្ធិមនុស្សដូចជាជីកជាន់អ្នកក្រមានតបឯងអញជួយឯងអញជួយឯងអីចឹងទៅអញ្ចឹងអាខំវាសនាវាខ្វល់ពីអាហ្នឹងវាខ្វល់ទៅពីរឿងធ្វើម៉េចអញត្រូវវត្ថុអញត្រូវសេរីឬត្រូវមានមនោគមត្រូវបិជូលធ្វើម៉េចវាយបំបាក់ទឹកចិត្តញាតិញោមមកឲ្យវាឲ្យគាត់យកអារឿងឆ្កឆ្កមកក្រុមគេមកក្រុមគេប្រកាសធីមគេមកក្រុមកាត់តអាក្រុមគេដាក់ចែកចាយតាមអាចែកចាយតាម Facebook ហ្នឹងអាក្រុមកាត់តខ្ញុំលោកចាងវ៉ាងហ្នឹងក្រុមគេហ្នឹងមើលអា logo តាម Facebook ហ្នឹងអាក្រុមគេនោះក្រុមគេនោះគឺបកែកាត់តណាកាត់តបកែមកបកែលៀបពណ៌បកែប្រឌិតបកែអីមកដល់ពេលក្រោយមកមានអីផ្ទុះរឿងមួយទៀត
ផ្ទុះរឿងការពី2005 2005នឹងគឺមានសង្គ្រាមខ្លាំងបំផុតសង្គមវចនៈទូទាំងប្រទេសជាតិកម្ពុជាដែលមានគុណម្ចាស់សម្ដេចឥណ្ឌមចារ្យាឆឹងប៊ុនឈាគង់នៅវត្តស្រះចោហើយលោកក៏ទីប្រឹក្សាលោកក៏អ្នកច្បាប់មួយដែរហើយក៏ជាសង្ឃអិសរជនសង្ឃសំខាន់នៅក្នុងប្រទេសជាតិកម្ពុជាល្បីហើយចេះច្បាប់ជាងនោះនាំសង្ឃទាំងអស់ដាក់ពាក្យបណ្ដឹងចង់រំលាយតាំងពីឆ្នាំ2005មកដាក់ពាក្យបណ្ដឹងហើយស្រេចប៉ុន្តែទៅខាងក្រសួងធម្មការអត់រដ្ឋាភិបាលអត់ទាន់មានឆ្លើយចាប់ដើមខំវាសនាចេះទៅរំខ្លួនទៅគេហៅថាមួយថ្ងៃមិនរខ្លួនគេថាមកចេះតែហ៊ានទៅព្រោះខំវាសនានិយាយថាម៉េចហើយឃើញទេអាយឃើញជឿតាមពូឃើញពូជីវីស៊ីមករៀបមកស្ងាត់កឋិនមកបងប្អូនធ្លាប់ស្ដាប់សំឡេងខឹមវាសនានិយាយចឹងគេនិយាយមួយម៉ាត់ក្នុងវិជ្ជាទៀតគេថាជឿឯងកូនជឿឯងពូជីវីស៊ីមករៀបមកដល់ភ្នំពេញអាមើលរងកឋិនស្ងាត់កឋិនឆ្នាំហ្នឹងពាក្យហ្នឹងមួយម៉ាត់វាស្មើនឹងដោយសារអន្តរភាពខំវាសនាគឺអត់ចង់ឲ្យប្រទេសខ្មែរមានបុណ្យទៀតទេគ្រប់កឋិនទេអត់មានឲ្យចង់អត់សុខចិត្តទាំងឲ្យពលរដ្ឋខ្មែរធ្វើបុណ្យកឋិនទៅទេគឺមិនឲ្យមានតែមកគេនិយាយទៀតមានវីដេអូទៀតរហូតដល់ខំវាសនាចាប់ដើមបែកខ្លាំងមែនទែនចាប់ដើមឈួតមែនទែនបែកកម្មដ្ឋានទី1គេចាប់